សូមហរតនានិមន្តព្រះថេរានុថេរៈគ្រប់ប្រងនិងអញ្ជើញញាតិញោមជាពុទ្ធបរិស័ទទាំងអស់តាមដានព្រះសន្តានិងស្ដាប់នៅនីតិបដិបត្តិសមថវិបស្សនាកម្មដ្ឋានដែលផ្សាយចេញអំពីពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដែលស្ថិតនៅខាងជើងភ្នំព្រះរាជទ្រព្យឃុំសាដៃស្រុកពញាឮខេត្តកណ្ដាលដូចតទៅពុទ្ធរតនំធម្មរតនំសង្ឃរតនំនិមាមិទូលព្រះបង្គំខ្ញុំប្រករណាសូមលើកកំបងអញ្ជលីនមស្ការចំពោះគុណព្រះរតនត្រ័យទាំង៣ដោយសេចក្តីគោរពជ្រះថ្លាដល់គង់ខ្ពស់សពសពកាលស្មើដោយជីវិតសូមក្រាបថ្វាយបង្គំតីតព្រះវិញ្ញាណខន្ធប្រធមវិបស្សនាសម្បុន្ធឿនជាអធិបតីពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់សម្តេចព្រះរាជាគណៈព្រះមេគុណព្រះអនុគុណព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គផងដែរសូមក្រាបថ្វាយបង្គំព្រះសាសនមុនីហមន្ធឿនព្រះរាជាគណៈថ្នាក់តោនិងជាព្រះប្រធានពុទ្ធបណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំព្រះអង្គគ្រូអនុប្រធានពុទ្ធមណ្ឌលវិបស្សនាធុរៈគ្រប់ព្រះអង្គព្រះថេរានុថេរៈគ្រប់ព្រះអង្គផងដែរសូមចម្រើនពរដល់ញោមមហាបាសិកាពុទ្ធសាសនូបឋមសុខអ៊ីមព្រមទាំងបុត្រនិងចៅចម្រើនពរលោកគ្រូធម្មេចាលោកយាយគ្រូធម្មេចារនីសីលវ័នសីលវតីឧបាសកឧបាសិកាពុទ្ធសាពុទ្ធបរិស័ទទូទាំងព្រះរាជាណាចក្រកម្ពុជានៅក្នុងព្រះធម៌ក្នុងវរៈឱកាសនេះនេតិបដិបត្តិសមថៈនិងវិបស្សនាដែលផ្សាយចេញអំពីពុទ្ធមណ្ឌលវិបស្សនាធុរៈនៅស្ថិតនៅខាងលិចជើងភ្នំព្រះរាជទ្រព្យឃុំផ្សារដែកស្រុកពញាឮខេត្តកណ្ដាលដែលផ្សាយចេញចាប់ពីម៉ោង8រហូតដល់ម៉ោង9ជារៀងរាល់ថ្ងៃប៉ុណ្ណាសូមក្នុងរាត្រីយប់នេះផងដែរក៏មានខ្ញុំប្រករណាអាត្មាភាពមួយព្រះអង្គនិងលោកយាយគ្រូហេងវេងមួយរោគដែលត្រៀមនឹងចាំបកនៅសំណួរបាទក្នុងរាត្រីយប់នេះគឺប្រព័ន្ធទូរស័ព្ទនឹងបើកដំណើរការឲ្យលោកចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលតែងតែមានចម្ងល់ក្នុងការបដិបត្តិនៅប្រកម្មដ្ឋាននៅតាមគេហដ្ឋានក្រែងលោមានការចងល់ឆ្ងល់អីនោះក៏អាចនឹងអញ្ជើញខលមកបានបាទដោយក្នុងរាត្រីយប់នេះគឺ
ប្រព័ន្ធលេខទូរស័ព្ទនឹងចាប់ផ្ដើមប្រកាសដើម្បីឲ្យញាតិញោមបានខលចូលប៉ុណ្ណានឹងបានខលចូលមកដើម្បីសាកសួរនៅបញ្ហាដែលខ្លួនកំពុងតែបដិបត្តិព្រោះមុននឹងអាត្មាប្រកាសនៅទូរស័ព្ទក៏នឹងឲ្យលោកយាយគ្រូផ្ដើមប៉ុណ្ណានឹងផ្ដើមនៅប្រធានបទដែលគាត់សំដែងនៅសាលអីយ៉ាងណានឹងឲ្យគាត់ផ្ដើមបន្តិចរួចហើយបានអាត្មានឹងចាប់ផ្ដើមនឹងប្រកាសនៅលេខទូរស័ព្ទព្រោះយើងនៅម៉ោងច្រើនអញ្ចឹងទេឲ្យលោកយាយគ្រូគាត់សំដែងបន្តិចទៀតសិនប៉ុណ្ណាតាក់ទងនឹងកិច្ចបដិបត្តិក្នុងរាត្រីយប់នេះព្រោះអញ្ចឹងសូមចម្រើនព្រះកណ្ដាលសម្អរប្រគុណខ្ញុំកណ្ដាលនិងខ្ញុំក៏សូមនមស្ការព្រះអង្គម្ចាស់ទាំងពីរព្រះអង្គនៅក្នុងទូផ្សាយជាទីគោរពជាទីសក្ការៈដ៏គង់គួរជាបឋមនឹងខ្ញុំកណ្ដាលសូមលើកហាត់អភិវន្ទមន្តុនកាយថ្វាយបង្គំនមស្ការចំពោះប្រជុំ3នៃបត្រីរតមានគុណបុរតនៈបឋមរតនៈប្រសង្ឃរតនៈដែលជារតនៈដ៏ដងឧត្តមគង់គួរដល់ក្រៃលែងនឹងសូមក្រាបថ្វាយបង្គំនមស្ការដល់ព្រះអង្គម្ចាស់គ្រូបឋមវិបស្សនាសមន្តុនកេតធម្មោជាទីគោរពជាទីសក្ការៈគង់គួរសូមក្រាបថ្វាយបង្គំនមស្ការពីចម្ងាយដោយក្តីគោរពជ្រះថ្លាដល់ព្រះអង្គម្ចាស់គ្រូព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាធរៈនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពជាទីសក្ការៈគង់គួរជាទីកោតក្រែងដល់ក្រៃលែងនមស្ការថ្វាយបង្គំដល់ព្រះអង្គម្ចាស់គ្រូអនុប្រធានគ្រប់គ្រងព្រះអង្គជាទីគោរពជាទីសក្ការៈគង់គួរនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមប្រធារានុធិរៈគ្រប់ព្រះអង្គផងដែរទាំងនៅក្នុងបណ្ដាញ Facebook ជាទីគោរពជាទីសក្ការៈនៃនាងខ្ញុំកណ្ណាជារៀបសួរដល់មហាបាសកាសុកអ៊ីមជាទីរាប់អានដល់គង់គួរព្រមទាំងលោកយាយគ្រូលោកតាគ្រូលោកតាសិលវ័នសិលវតីឧបាសកបាសិកាទាយុតិយកាទាំងអស់ទាំងក្នុងខេត្តក្រុងមជ្ឈមណ្ឌលទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីរាប់អានដល់គង់គួរនៅក្នុងរាត្រីនេះនាងខ្ញុំមកកណ្ណាក៏បាននៅក្នុងបន្ទប់ផ្សាយដើម្បីទទួលនៅសំណួរចម្លើយក្នុងកិច្ចបដិបត្តិនៅក្នុងសមថៈនិងវិបស្សនាកម្មដ្ឋានឬក៏សិលរបស់យានយងពុទ្ធរបស់សត្វដែលបានឆ្ងល់មុននឹងទទួលសំណួរក៏សូមលើកឡើងអំពីការឆ្ងល់នៅក្នុងខមមិនរបស់ឧបាសកឧបាសិកាដែលបានទេមកខមមិនរបស់អ្នកខ្ញុំកណ្ណាគឺការចម្រើនការដែលយើងរក្សាសិលហើយក៏យើងចម្រើននៅសមតកម្មដ្ឋានក្នុង40អារម្មណ៍ទេណាការសមតកម្មដ្ឋានមាន40កម្មដ្ឋានក៏មានអារម្មណ៍ទាំង40នោះដែរពិចារណាឲ្យកើតតើបច្ចេកទេសវឹកហាត់នៅក្នុងសមតកម្មតានទាំង40អារម្មណ៍គឺជាបច្ចេកទេសដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងនៅនឹងសំដែងទូមានទេណាការដឹកនាំយុគីឲ្យអ្នកបដិបត្តិគឺនៅក្នុងសមថៈដែលជាអារម្មណ៍ធ្វើឲ្យចិត្តនឹងអារម្មណ៍នោះស្ងប់បានក្នុងសមាធិដូច្នេះវិធីសាស្ត្រសម្រាប់អបរំទូមានចិត្តឲ្យស្ងប់រងាប់គឺឲ្យគ្រប់សង្កត់នឹងអកុសលគឺជានិវធទាំង5ឬក៏កិលេសតណ្ហាទាំងឡាយទាំងពួងដែលជ្រៀតចូលទេណាដើម្បីឲ្យបានចិត្តជាសមាធិដែលជាចិត្តបរិសុទ្ធឲ្យចិត្តនឹងថ្លាច្បាស់ស្រឡះដូចជាទឹកថ្លាភូរផង់អញ្ចឹងដែលយើងជួយឲ្យបញ្ញាធ្វើកិច្ចបានស្គាល់បានដឹងនៅសភាវធម៌ទាំងក្នុងកិច្ចបដិបត្តិសមថៈនិងឬវិបស្សនានេះដោយថាដោយចិត្តដែលយើងបានបរិសុទ្ធដូចជានាងខ្ញុំកណ្ដាលបានលើកសម្ដែងនៅរាត្រីយប់មិញអំពីសិល
បរិសុទ្ធចិត្តបរិសុទ្ធហ្នឹងថាតសិលវិសុទ្ធិចិត្តវិសុទ្ធិដែលជាឫសគល់សំខាន់របស់សមាធិដោយគ្មានការរំខានអំពីអកុសលគឺនិវធទាំង5ទាំងនោះបន្តទៀតចម្រើនបានយើងចូលចម្រើនវិបស្សនាជាបន្តបន្តឲ្យឃើញនៅក្នុងសច្ចធម៌អីជាដើមអញ្ចឹងទេណាដូច្នេះហើយអឺក្នុងកិច្ចបរិបត្តិនៃសមាធិទាំង40អារម្មណ៍ហ្នឹងគឺដំបូងយោគីវិចោថ្មីគឺចម្រើនអានាបានសតិនឹងនាំឲ្យមានសេចក្តីអឺស្ងប់ចិត្តស្ងប់កាយក្នុងបច្ចុប្បន្ននេះផងកាលបច្ចិត្តនឹងថ្លាស្អាតបរិសុទ្ធពុរផង់ជាហេតុបច្ច័យឲ្យមានបញ្ញាទៀតណាឲ្យមានបញ្ញាធ្វើកិច្ចក្នុងវិបស្សនាដែលពុំមានការរំខានអំពីអកុសលមាននិវធម៌ជាដើមនាំឲ្យរំខានចិត្តឬរុកគួនចិត្តឲ្យយើងនឹងមិនបានស្ងប់នៅក្នុងសមថៈទៀតណាចឹងដូចជាប្រយោជន៍នៃសមាធិនឹងនៅក្នុងកម្ពីអឺបិដកដែលមានខ្ញុំកណាត់ដកស្រង់មកនោះគឺព្រះអនន្តទ្រង់សំដែងអំពីប្រយោជន៍នៃសមាធិសិលនាងខ្ញុំកណាបានលើកវិរិត្រីយុមិញដែលចំពោះញាតិញោមដែលបានឆ្ងល់ប៉ុន្តែគុំមិននៅក្នុងការឆ្ងល់ថាការចម្រើនទៅជាប់នៅសភាវៈគឺតឹងនៅក្បាលទេណាតឹងឲ្យនាងខ្ញុំកណាជួយដោះស្រាយនៅក្នុងវិរិត្រីនេះគឺព្រះអនន្តក៏បានសម្ដែងអំពីប្រយោជន៍សមាធិវិរិយការធ្វើសមាធិនឹងឲ្យដុសដាល់ឡើងនឹងមាន4យ៉ាងហ្នឹងគឺទី1អឺមានសមាធិវិរិយដែលបកគលចម្រើនធ្វើឲ្យច្រើនហើយប្រណបត្តិទៅជាសុខក្នុងបច្ចុប្បន្នផងនឹងទៅប្រលោកផងទី2មានសមាធិដែលបកគលចម្រើនឲ្យប្រព្រឹត្តទៅដើម្បីបាននូវញាណទស្សនៈបានដល់មគ្គញាណជាផលញាណសពញ្ញូញាណឬបច្ចវេកណញ្ញាណនិងវិបស្សនាញ្ញាណនេះជាដើមអញ្ចឹងទេណាមិនមែនសមាធិនឹងធម្មតាទេទេណាតាមព្រះពុទ្ធដីកានេះលើកឡើងពីគម្ពីរបត្រៃមិដកទី3នោះសមាធិភាវនាដែលបុគ្គលបានចម្រើនហើយធ្វើបានច្រើនហើយទេណាប្រព្រឹត្តទៅដើម្បីអស់ទៅនៃអសវៈទាំងឡាយអញ្ចឹងសមាធិដូចម្ដេចដែលបុគ្គលចម្រើនហើយធ្វើច្រើនហើយប្រព្រឹត្តទៅដើម្បីសុខក្នុងបច្ចុប្បន្ននាងខ្ញុំកាលណានឹងបកស្រាយជូនដល់ញាតិញោមពុទ្ធបរិស័ទនិងប្រគិននៅប្រគុណម្ចាស់គ្រប់ព្រះអង្គដែលទ្រង់មិនទាន់បានជ្រាបក្តីនិងជ្រាបហើយចឹងនៅក្នុងសាសនានេះបុគ្គលដែលបានចាកកាមទាំងឡាយស្ងាត់ចាកនៅអកុសលធម៌ទាំងឡាយហើយដូចជាយើងបានចម្រើននៅអានាបារហូតដល់បានសមាធិដោយបានដល់បឋមឈានអ្វីជាដើមចឹងទេណាជួថាសមាធិនេះវាអាចធ្វើឲ្យយើងមានឈាននិចិត្តបឋមឈានទុតិយឈានជាដើមដែលជាតួនាទីឈានទាំងអស់នោះកំចាត់នៅនិវរទាំង5ដែលវាជាការដែលរាំងរាទេណាការរាំងរាអញ្ចឹងសំខាន់ណាស់ដែលព្រះអង្គសម្ដែងថាស្ងាត់ចាក់អកុសលធម៌ទាំងឡាយហើយបានដល់បឋមឈានដោយការវិតកៈប្រកបដោយវិចារៈបានដល់រហូតដល់ពីទុតិយឈានចតុចតចតុតិឈានបញ្ចមឈានរហូតដល់ចិត្តនឹងបានឧបេខានេះអ្នកខ្ញុំកណាគាត់ថាផលអនុសង្ឃនៃការសមាធិដែលព្រះអនន្តលោកសំដែងនៅក្នុងការដែលលើកឡើងហើយក៏មានប្រយោជន៍នៅក្នុងបច្ចុប្បន្នផងដែរអញ្ចឹងសមាធិពាវនាដូចម្ដេចតែបុគ្គលចម្រើនហើយប្រព្រឹត្តទៅដើម្បីបានញាណទស្សនៈអីជាដើមអញ្ចឹងច្រើនជាចិត្តបំផុតសំខាន់ណាស់ទេណាដើម្បីឲ្យយើងស្ងប់អារម្មណ៍និងស្ងប់ចិត្តនោះហើយឈានចូលដល់សំឡឹងមើលវិបស្សនាដោយទួបញ្ញាទៀតដូច្នេះការដែលយើងបានឃើញបានធ្វើបានដឹង
នៅសភាវៈធរតាំងពីព្រះអនាបារហូតទៀតណារហូតដល់ចប់ព្រះអនាបានឹងដល់ខ្ចល់អស់ទៅសូន្យទៅស្ងប់ចាក់នៅនិវធរមានបិតិមានបាមកជាមានបសតិសុខអេកតៈជាដើមអញ្ចឹងចិត្តយោគីវិចរនោះនឹងបានស្ពល់ត្រូវសភាវៈគេហៅថាគ្មានសេចក្តីស្ងប់ឯណាស្មើនឹងក្តីសុខឯណាស្មើនឹងក្តីស្ងប់នឹងឡើយអញ្ចឹងសេចក្តីស្ងប់របស់សមាធិនេះបានន័យថាការចម្រើនពីព្រះអនាបារហូតតទៅទៀតណារហូតដល់ឲ្យសមាធិនឹងកើតដូចអ្នកខ្ញុំកណាបានសំដែងអញ្ចឹងណាកើតច្រើនអនសង្ច្រើនរហូតដល់មគ្គញ្ញាណទៀតទៀតណាមិនមែនធម្មតាទេអញ្ចឹងជាប្រពុតឯកានេះដែលលោកបានសំដែងនៅក្នុងគម្ពីរបត្រៃបិដកអញ្ចឹងសក្តីសម្គាល់នៅក្នុងពលឺនៃការទឹកឋានក្នុងថាទីវាលឬក៏ថាទីយប់ទីវាលក្តៅយ៉ាងណាក៏ដោយទៀតហ្នឹងនៅក្នុងចិត្តដែលយើងបើកចេញស្រឡះអត់មានអ្វីមករួមរឹតបាំងចម្រើនបិទបាំងឬក៏រុកគួនចិត្តប្រកបដោយពលឺនៃបញ្ញាទៀតណាបានឃើញនៅសច្ចធម៌ទៀតដោយទស្សនៈញាណឬមគ្គញាណនេះឯងអញ្ចឹងសមាធិវានីរបស់បុគ្គលដែលបានចម្រើនហើយតែងទៅប្រព្រឹត្តដើម្បីបាននៅញាណទស្សនៈឬនឹងចុះសមាធិនឹងវាយ៉ាងម៉េចបានយើងបានចម្រើនដោយមានដូចជាយើងចូលរូបវិជារូបវិជាថារូបសមាបត្តិរូបសមាបត្តិមានការដឹងនៅបពេនិវាសានុសតិញ្ញាណជាដើមដូចជាព្រះអរហន្តទាំងឡាយលោកបានប្រព្រឹត្តបដិបត្តិទៅតាមព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏បានសម្រេចព្រះនិព្វានអស់រាប់ម៉ឺនរាប់សែនអង្គទៅហើយព្រះសាវកទាំងឡាយនោះក៏មានឧបនិស្ស័យទៅខាងចម្រើននៅសមថៈខ្លះទៅក៏ដូចជាព្រះសារីបុត្រលោកអត់ចម្រើននៅក្នុងសមថៈទេលោកចម្រើនវាបស្សនាត្មងក្នុងនេះក៏យោគីវិចរអ្នកបដិបត្តិបានឆ្ងល់ថាបើយើងចម្រើននៅសមាធិនិងសតិប្បដ្ឋាន4តើវាខុសគ្នាយ៉ាងណានេះនៅក្នុងខមមិនទេត្រីយមិញតាមទូរស័ព្ទរបស់ខ្ញុំកាលហ្នឹងគឺថាมันខុសគ្នាទេធម៌ប្រសាមាសម្ពុទ្ធតែមួយគត់តែការចម្រើននៅអានាបានុសតិនេះចង់វិញ្ញាណជូនញាតិញោមពុទ្ធបរិស័ទប្រគិនព្រះម្ចាស់គ្រប់ព្រះអង្គដែលទ្រង់បានឆ្ងល់នឹងក៏ដូចជាបានយល់ហើយតែឆ្ងល់នេះក៏នៅតែមានការសង្ស័យថាតើសតិប្បដ្ឋាន4និងសមាធិនឹងវាមានអត្តន័យយ៉ាងម៉េចការចម្រើននៅអានាបាណសតិនេះឯងជាគ្រាដំបូងចំពោះយោគីវិចរថ្មីទេណាតែតែមានការឆ្ងល់សង្ស័យអញ្ចេះសង្ស័យអញ្ចឹងនោះនាងខ្ញុំមិនថាអ្វីទេទេណាព្រោះថាអត់តន់ដល់សភាវៈស៊ីជម្រៅតើអាត្មាអញអង្គុយចម្រើនទៅដង្ហើមចេញវែងចូលវែងទៅដល់មកដង្ហើមខ្លីដង្ហើមក្រូលក្រៀតមកដល់ដង្ហើមនឹងមាត់ស្ដើងដល់ស្ងប់ដាក់ទៅស្ងប់ឈឹងតើមានអានិសង្ឃយ៉ាងម៉េចខ្លះតើមានអត្តន័យប្រយោជន៍យ៉ាងម៉េចខ្លះដូចជាពុទ្ធកាដែលញញខ្ញុំកាលលើកឡើងអំពីពុទ្ធការបស់ព្រះអានន្ទជាដើមអញ្ចឹងវាមានអានិភាពច្រើនមុខអញ្ចឹងទៀតណាវាមានដល់តែញញទស្សនៈមានមគ្គញញយល់ច្បាស់ឃើញច្បាស់នៅផ្លូវទៅព្រះនិព្វាននឹងឯងចឹងសតិប្បដ្ឋាន4នេះខ្ញុំមកណាសូមលើកឡើងវាមិនខុសពីការចម្រើននៅអាណាបាននោះទេយើងស្គាល់ពីរូបពិតរបស់រូបនៃខ្យល់ដង្ហើមជីងចូលខ្យល់អសសៈនិងបសសៈដែលព្រះអង្គចាត់ថាកាយសង្ខារនោះឯងទៀតណាគឺរូបខ្យល់នេះឯងជាទូរូបយើងស្គាល់ពីរូបច្បាស់ស្គាល់ពីវេទនាច្បាស់ស្គាល់ពីចិត្តច្បាស់ស្គាល់ពីធម្មៈច្បាស់អ្វីដែលហៅថារូបគឺខ្យល់ដែលយើងញាតញោមពុទ្ធបរិស័ទតាមនឹងហើមជីងចូលនឹងឯងទៀតនេះជាទូកាយសង្ខារព្រោះថាខ្យល់នឹងឯងជាទូរូបហើយចិត្តដែលដឹងដង្ហើមចេញវែងចូលវិញនោះជាទូនាមធរចឹងរូបធរនាមធរទាំងពីរនេះអត់មានខ្វះគ្នាបានឡើយ
បើមានរូបត្រូវមានចិត្តព្រោះចិត្តនេះជាទីជ្រកកោនរបស់រូបហើយចិត្តនេះគឺអ្នកខ្ញុំកណារគ្រាន់ថាជានាមធម៌វាមានភាសភាពទុនទេតរោការដឹងសពរាល់សភាវៈទាំងអស់ទាំងក្រៅទាំងក្នុងនេះមានទាំងភាសាមានទាំងសម្ផស្សពលត្រូវអ្វីក៏ចិត្តនឹងត្រូវដឹងចំណាយរូបកាយនេះគឺមានការកើតហើយនឹងបែកធ្លាយតែបើគ្មានរូបក៏គ្មានចិត្តអញ្ចឹងណាទៀតណាអញ្ចឹងចិត្តនឹងរូបធម៌នាមធម៌នេះវាទៅទន្ទឹមគ្នាអញ្ចឹងការដែលខ្យល់អសសៈបសសៈចិត្តទុកជាទូរូបជាកាយសង្ខារចិត្តដែលដឹងដង្ហើមចេញវែងដឹងចូលវែងដឹងជាទូនាមធម៌បើយើងអត់មានសតិដូចជាចិត្តសឹកដែលការរលត់ជាមួយនឹងចិត្តចិត្តនឹងក៏ត្រូវដឹងនៅសភាវៈណាចិត្តសឹកក៏ត្រូវដឹងនៅសភាវៈនោះដែរញាតិញោមពុទ្ធបរិស័ទដូច្នេះយើងរូបដាច់ដីឡែកនាមធម៌ក៏ដាច់ដីឡែកក៏ប៉ុន្តែការកើតឡើងការបដិសន្ធិឡើងនឹងរូបនឹងចិត្តនឹងវាកើតអមជាមួយទាំងគ្នាបើមានរូបបរមត្តក៏មាននាមបរមត្តបើមានរូបបញ្ញត្តក៏មាននាមបញ្ញត្តដែរដូច្នេះញាតិញោមកុំសង្ស័យថាក្នុងសតបដ្ឋាន4នេះបើចម្រើនអាណាបាតើបានដឹងអ្វីខ្លះដឹងពីរូបធម៌ពិតរូបនឹងទៀងទេថារូបមិនទៀងទេព្រោះរូបជាទូខ្យល់នៅអសសៈនិងបសសៈរូបមានការបែកធ្លាយពីខ្យល់វិញមកក្លីពីក្លីមកក្រោគ្រៀតពីក្រោគ្រៀតបែកទៅនឹងខ្យល់ស្ងប់ស្ដាងមកឥតនេះឃើញទេត្រង់តែយើងមើលខ្យល់ដង្ហើម4តកូលហ្នឹងមិនបាច់និយាយដល់16តកូលទៀតក៏អត់មានអ្វីទៀងទាត់ដែរពីវិញមកក្លីពីក្លីមកសម្បើមធ្វើឲ្យញាក់ទៅត្រូវធ្វើឲ្យយើងក្រោលគ្រៀតធ្វើឲ្យចុកចាប់ណែនតឹងពេញកាយទាំងអស់ហ្នឹងគឺទូខ្យល់ទៀតអ្វីដែលដឹងថាតឹងអ្វីដែលដឹងថាណែនអ្វីដែលដឹងថាចុកគឺចិត្តនឹងឯងញាតិញោមពុទ្ធបរិស័ទនេះដូចនេះរួននៅសប្ដាហ៍បើយើងគិតថាយើងមិនគិតនៅរូបបញ្ញត្តិនៅក្នុងនាមបញ្ញត្តិទេនៅក្នុងបរមត្ថធម៌មានតែរូបធម៌និងនាមធម៌នោះឯងមិនមានស្ត្រីបុរសអញឯងត្រង់ហ្នឹងញាតិញោមនៅតែឆ្ងល់ហើយឆ្ងល់ទៀតនេះខ្ញុំក៏សំដែងរៀងរាល់ខែគេណារឿងរូបបរមត្ថនាមបរមត្ថហ្នឹងដូច្នេះក្រន្តែខ្យល់ចំអាណាបា4តកូលដឹងសភាវៈរូបបាត់មិនទៀងហើយវេទនាកើតឡើងក្នុងពេលណានៅក្នុងខ្យល់ដែលយើងដឹងតឹងណែនចុកនេះឯងស្គាល់វេទនាទៀតណាស្គាល់វេទនាក្នុងរូបកាយហ្នឹងទេស្គាល់គឺចុកណាស់តឹងណាស់ស្ទើរទ្រាំបានដូចឧបាសិកាដែលខ្ញុំមកមានខ្ញុំកណាថាជាប់នៅខ្យល់ទី3ឲ្យខ្ញុំកណាជួយដោះស្រាយនៅក្នុងរតីនេះការជាប់នៅខ្យល់ដែលតឹងថាដឹងតឹងក្បាលស្ទើរបែកតែមិនព្រមធ្លាយមកពីចិត្តនិងសតិនេះយកទៅសោកនឹងការតឹងណែននោះឯងបានជាញាតិញោមនឹងអត់បានទទួលនៅការបែកធ្លាយណាទៀនចាស់ណាដល់អញ្ចឹងហើយយកចិត្តសតិនឹងទៅស្ទាបនឹងចុកណែនតឹងថាដាក់ពុបតឹងក្បាលដាក់ពុបតឹងក្បាលហ្នឹងដោយសារអីដោយសារញាតិញោមនឹងអាលត់ចេញពីខ្យល់បាត់ទៅហើយអាលត់ពីដង្ហើមចេញចូលអញ្ចឹងបើសិនជាតឹងខ្លាំងកាន់តែដឹងខ្លាំងឡើងនៅដង្ហើមចេញនិងដង្ហើមចូលកុំរវល់នឹងតឹងនឹងណែនហេតុអ្វីបានញឹមខ្ញុំកណាហ៊ានសម្ដែងព្រោះតែការវឹកហាត់ជាង20ឆ្នាំសរសានុសិស្សក៏ច្រើនទាំងក្នុងប្រទេសទាំងក្រៅប្រទេសជាប់តែខ្យល់ទី3ហ្នឹងដោយសារយើងនឹងទៅស្ទាបងាយនឹងចុកចាប់វេទនាតឹងនោះឯងថាបើសិនជាចិត្តនឹងមិនឲ្យដឹងឲ្យដឹងដល់ដង្ហើមតែវាឈឺតែញឹមគិតទៅមើលចិត្តយើងសតិរបស់យើងដែលរលឹកដង្ហើមចេញចូលជួបសភាវៈអីខ្លះនេះអញ្ចឹងយើងស្គាល់រូបច្បាស់មួយហ៎រូបមិនទៀងតាំងពីចេញវែងរហូតដល់ក្លីក្លីមកគ្រូគិតនឹងមាត់ស្ដើងរួចក៏អស់ទៅសូនទៅឃើញវាបែកធ្លាយទេខ្យល់នឹងវាបែកធ្លាយទេដល់អញ្ចឹងអស់ហើយខ្យល់ទី4អស់ស្ងប់ដាក់ដល់ដង្ហើមទៅដល់ឆឹងដូចញាតិញោមមួយចំនួនគាត់បានអូពេខាចិត្តអីជាដើមអញ្ចឹង
អញ្ចឹងញាតិញោមដែលឆ្លងមិនទាន់រួចខ្ញុំមិនបានមើលពីខេត្តណាទេក្នុងគុំមិនយទ័យយមិញនេះចាគឺមិនចុចទៅឃើញថាចម្រើនទៅតឹងក្បាលតឹងរហូតមិនព្រមធ្លាយសោះតើធ្វើម៉េចអញ្ចឹងចម្រើនទៅដល់ពេលតឹងហ្នឹងគឺយើងកុំគិតតឹងតាមតែដង្ហើមខ្យល់ចេញចូលចេញចូលហើយខន្តីអត់ធ្មត់នៅក្នុងកិច្ចចម្រើនហ្នឹងទើបបានឆ្លងផុតបើសិនជាតឹងដាក់តឹងដាក់10ឆ្នាំក៏អត់បានសម្រេចធរដែរទៀតនេះវិញឲ្យឲ្យឧបាសិកាដែលបានគុំមិនមិននាងខ្ញុំបណ្ដាថ្ងៃមិញហ្នឹងហើយនឹងញីពីសតបដ្ឋាន4ហើយសតបដ្ឋាន4នេះគឺសតិយើងរលឹកនៅដង្ហើមមួយគឺដង្ហើមរូបនេះហើយវេទនាដែលកើតឡើងចំពោះយោគីវិចរអ្នកបរិបត្តិដូចចុកដូចតឹងដូចណែនេះគឺវេទនាមួយតែវេទនាមាន5ខ្ញុំកណ្ដាលលើកមានខ្ញុំលើកវេទនានឹងមកសម្ដែងតែមួយសិនចុះដោយចិត្តដឹងទុកវេទនានោះយើងស្គាល់ហើយរូបនឹងវេទនាចិត្តដែលយើងចាញ់វែងចូលវែងចាញ់ដឹងគ្លីចូលគ្លីចិត្តស្ងប់ចិត្តក្រោលក្រៀតចិត្តត្រូវខាត់ដឹងនៅសភាវៈធម៌ទាំងអស់នោះគឺចិត្តនេះឯងនេះចិត្តតានុបស្សនាពេលដែលយើងបានបែកធ្លាយផុតទៅញាតិញោមពុទ្ធបរិស័ទគុណកណ្ណាជាម្ចាស់គ្រប់អង្គទ្រង់ជ្រាបហេតុអ្វីបានដកដង្ហើមតាមដង្ហើមទៅបាត់ស្ងប់ជើងព្រោះថាខ្ចូលអស់នោះវាបែកអស់ទៅហើយវាអត់មានទៅទីទេមានតែស្ដីស្ងប់អញ្ចឹងធម្មៈត្រូវកើតឡើងអ្វីទៅទៀតណែមានបាមោជៈមានបិតិមានសុខៈមានអេកកតាដែលយើងដាក់មួយភ្នែនទៅ2ម៉ោង3ម៉ោង4ម៉ោងអីអញ្ចឹងណាណាមាននៅក្នុងកុសលធម៌ហើយគ្មានអកុសលនិវធម៌ដឹងរុកគួនទេចិត្តក៏ស្ងប់កាយស្ងប់ខាតកាយបាសតិចិត្តបាសតិនេះនឹងខ្ញុំកាណាសំដែងនឹងក្នុងការខមមិនរងចាំញាតិញោមពុទ្ធបរិស័ទដែលទេចូលទេណាតើចំងល់ចម្លើយយ៉ាងណាដែលយើងត្រូវបកស្រាយឆ្ងល់ក្នុងកិច្ចបដិបត្តិក្នុងសមថៈឬក៏វិបស្សនាអ្នកខ្ញុំកណ្ណាអាចដោះស្រាយជូនបានដោះស្រាយជូនញាតិញោមពុទ្ធបរិស័ទនិងប្រគុណកណ្ណាជាម្ចាស់គ្រប់ព្រះអង្គទៀតអញ្ចឹងប៉ុណ្្នឹងចប់ទុកភារកិច្ចនេះទៅព្រះអង្គម្ចាស់សម្របសម្រួលក្រែងលោមានញាតិញោមខមមិនឬក៏ទេមកទៀតណាបាទសាធុសាធុសាធុអរគុណច្រើនលោកយាយគ្រូបានលើកអំពីបញ្ហាដែលយោគាវិចរបដិបត្តិទៅជាប់នៅខ្យល់ក្រមខ្យល់តកូលទី3បោះដោយលោកយាយគ្រូក៏បានបញ្ជាក់បន្ថែមហើយអំពីក្រមខ្យល់តកូលទី3នេះគឺនៅពេលដែលយើងចម្រើនទៅគឺធ្វើយ៉ាងម៉េចកុំឲ្យចិត្តហ្នឹងទៅគិតនៅទុក្ខវេទនាព្រោះកណាទុក្ខវេទនាវាកើតឡើងតកណាចិត្តយើងទៅដឹងទៅសោយនៅអារម្មណ៍នៃទុក្ខវេទនានេះឈ្មោះថាសតិរបស់យើងនឹងរលត់អំពីដង្ហើមចេញចូលពេលខ្លះសតិដឹងដែរប៉ុន្តែវាអត់ដឹងគ្រប់មានន័យថាបើសិនជាយើងដកដង្ហើមចេញ10ដឹងចូល10មកវិញដឹងគឺយើងរលត់ពាក់កណ្ដាលហ្នឹងណាគឺរលត់ពាក់កណ្ដាលអញ្ចឹងទេគ្រាន់តែក្នុងចំណុចនេះគឺនៅពេលដែលទុក្ខវេទនាវាកើតឡើងគឺយើងឲ្យឈ្មោះថាសប្បកាយបដិសង្វេទីហ្នឹងគឺខ្យល់ទាំងពួងកើតឡើងហ្នឹងយោគាវចរគប3គុំទៅពិនិត្យមើលទៅធ្វើយ៉ាងម៉េចពង្រឹងសតិស្មារតីហ្នឹងទៅតាមរលឹកមើលនៅដង្ហើមខ្យល់អាសាសៈនិងបាសាសៈគឺខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលហ្នឹងឲ្យបានតាន់ពេលនោះឯងគឺយើងត្រូវប្រឹងពង្រឹងស្មារតីរបស់យើងដោយមានចំណុច3ដែលព្រះអង្គគ្រូសមុទ្ធឿនក៏សម្ដែងហើយគ្រូមកក្រោយទៀតហ្នឹងក៏បានបញ្យល់ពីចំណុចទាំង3ហ្នឹងគឺយើងធ្វើម៉េចបង្រឹងសតិស្មារតីយើងហ្នឹងឲ្យទៅមើលចំណុច3នៅលវាងចំណុចដែលដង្ហើមចេញចូលហ្នឹង
នឹងមើលផ្ចិតទ្រង់ចំោះចំោះទ្រង់ផ្ចិតនឹងដើម្បីដៅចិត្តនឹងឲ្យនៅត្រង់នឹងកណ្ដាលនៅក្នុងបេះដូងបើក្នុងចុងដង្ហើមនឹងដើម្បីកុំឲ្យចិត្តនឹងវារាយមាយនៅពេលដែលទុក្ខវេទនាដែលវាកើតឡើងខ្យល់គ្រោតគ្រៀតពេញកាយកើតឡើងនឹងគឺលំបាកហើយបើគឺលំបាកហើយអញ្ចឹងហើយបានលោកឲ្យយើងព្យាយាមពង្រឹងសតិស្មារតីដើម្បីដកចិត្តនឹងចេញបើពឺប្រឡែងខ្យល់នឹងទៅយើងពង្រឹងស្មារតីប្រមូលចិត្តនឹងទៅតាមពិនិត្យនៅដង្ហើមចេញចូលនឹងឲ្យរឿយរឿយទៅខ្យល់នឹងវាចម្រើនឡើងចម្រើនឡើងយូរយូរទៅវានឹងបែកធ្លាយទៅហើយកាលណាបើចិត្តយើងនៅជាប់ទេគឺយើងទៅក្រេបទៅជក់ទៅទំពាស៊ីនៅអារម្មណ៍នឹងធ្វើឲ្យយើងទ្រាំអត់បានកាលណាយើងទ្រាំអត់បានគឺត្រូវតែដាក់ហើយអញ្ចឹងប៉ុណ្ណឹងចាស់ដើម្បីនឹងបើកឱកាសឲ្យញាតិញោមពុទ្ធបរិស័ទក៏ដូចជាកាលណាគុណម្ចាស់ដើម្បីនឹងបានខលចូលមកសួរលោកយាយគ្រូអំពីបញ្ហាកិច្ចបដិបត្តិសមថៈនិងវិបស្សនាគណៈប្រព័ន្ធលេខទូរស័ព្ទនឹងមាន3ខ្សែគឺខ្សែទី1 092 77 39 87គណៈម្ដងទៀត092 77 3987នេះគឺប្រព័ន្ធ12ប្រព័ន្ធសេលខាតហើយមួយខ្សែទៀតគឺ097 52 999 15 097 52 999 15នេះគឺប្រព័ន្ធ1097គឺណាប្រព័ន្ធមាត់ហ្វូនហើយមួយខ្សែទៀតគឺ015 6088 83គណៈ015 60 88 83នេះគឺប្រព័ន្ធ smart លោកម្ចាស់ញាតិញោមអាចនឹងខលចូលមកបានប៉ុណ្ណាប្រព័ន្ធទូរស័ព្ទគឺបើកហើយរងចាំដើម្បីនឹងទទួលគុណម្ចាស់ញាតិញោមដែលមានចម្ងល់ក្នុងការចង់សួរអំពីបញ្ហាកិច្ចបដិបត្តិហ្នឹងណាក្រែងលោញាតិញោមលោកម្ចាស់ចម្រើននៅតាមគេហដ្ឋានឬតាមវត្តអារាមអីហ្នឹងមានចម្ងល់ក្នុងការចម្រើនតែចម្រើនទៅហ្នឹងវាមានលក្ខណៈយ៉ាងដូចម្ដេចកើតឡើងហើយមិនហ៊ានចម្រើនទៅពីព្រោះឮជាទូទៅថាអ្នកដែលចម្រើននៅតាមផ្ទះហ្នឹងមានញាតិញោមខ្លះក៏គាត់ទៅបំលាយទៅប្រាប់ថាកុំចម្រើនអត់គ្រូអីក្រែងលោបែកឆ្វេងនឹងចម្រើនចម្រើនទៅក្រែងលោជាប់ខ្យល់នឹងអត់មានគ្រូដោះអត់មានគ្រូអីហ្នឹងពិបាកគ្មានពីណាជួយអញ្ចឹងជាដើមហ្នឹងឮពាក្យបងប៉ុន្តែបើសិនជាលោកម្ចាស់ញាតិញោមមានបញ្ញាឬក៏ចេះចាំនៅក្នុងពុទ្ធវចនៈហើយបានសិក្សាអំពីកិច្ចបដិបត្តិនឹងខ្លះៗចម្រើនទៅមិនជាទាស់ខុសអីទេបងប៉ុន្តែគាត់ទៅថាគណៈចិត្តខ្លះពេលដែលយើងចម្រើនទៅវាពលត្រូវនៅសភាវៈផ្លែកផ្លែកដែលយើងបានសន្សំមកទៅតាមឧបនិស្ស័យពីអតីតជាតិនោះបងដល់ពេលយើងចម្រើនទៅវាអាចជួបទៅប្រែខុសអំពីពុទ្ធវចនៈគាត់ថាបានដោយសារតែការចម្រើនហ្នឹងលក្ខណៈរបស់សភាវៈធម៌កើតហ្នឹងវាអត់ដូចទេឧទាហរណ៍ដូចជាយើងដឹងហើយថាការចម្រើននៅខ្យល់4តកូលដែលលោកយាយគ្រូប្រាប់មិញមិញញាតិញោមលោកម្ចាស់ខ្លះគឺចម្រើនទៅផុតពីខ្យល់ទី1ទី2ដល់ទៅទី3ហ្នឹងទៅ
ដោយមានសតិស្មារតីរឹងមាំល្អក៏ខ្យល់តកូលទី3ហ្នឹងវាឆាប់រសាត់ឆាប់បែកធ្លាយវាឆាប់បានសម្រាប់រាងកាយហ្នឹងទៅវាទៅកើតនៅខ្យល់ម៉ត់ល្អឹកទៀតនោះអាម៉ត់ល្អឹកហ្នឹងជាការភ័យព្រួយមួយដែរដោយសារតែមិនដែលជួបជាទូទៅធ្លាប់ជួបតែខ្យល់តកូលទី3លំបាកឆ្លងពីនឹងទៅទៀតចម្រើនចម្រើនទៅសពទៅពេលគណៈនឹងឯងចិត្តនឹងវាអត់បានស្មើអត់បានឧបេក្ខាខ្លាចចិត្តនឹងវាវង្វេងបើខ្លាចចិត្តនឹងវង្វេងធ្វើឲ្យជើបញាប់ញ័រនៅក្នុងលឹងទៅបើភ័យវាកើតឡើងបើគណៈភ័យកើតឡើងគឺលោកម្ចាស់ឬក៏ញាតិញោមមិនហ្នឹងចម្រើនចាប់ផ្ដើមពេលហ្នឹងគឺហេងហាងរកទីគោលដៅណាមួយពិតប្រកបអត់បានទេចឹងហើយបានត្រូវឲ្យយល់ឲ្យច្បាស់មុននឹងចម្រើនហ្នឹងណាបើមុននឹងចម្រើនហ្នឹងគឺត្រូវយល់ឲ្យច្បាស់ឥឡូវញាតិញោមក៏គាត់បានខលចូលហើយនៅក្នុងប្រព័ន្ធ12ប៉ុណ្ណាហ្នឹងហើយបើក្នុងប្រព័ន្ធ smart អញ្ចឹងមុននឹងញាតិញោមចូលមកគឺប្រាប់ពីទីកន្លែងឈ្មោះប៉ុណ្ណាហ្នឹងទីកន្លែងឈ្មោះហើយសំណួរបងនេតិបដិបត្តិសមថវិបស្សនាសូមចម្រើនពរញោមបងចម្រើនពរហើយញោមអញ្ជើញខលពីខាងណាមកហើយមានឈ្មោះអីដែរហើយសូមអញ្ជើញដាក់ជាសំណួរបងចម្រើនពរបងឈ្មោះអីដែរបងព្រោះចម្រើនពរគាត់ឃុំមិនមកដែរនៅក៏រៀនជាប់តិចក្រោយមកជាមកខាងស្ដាំបងព្រោះបងចម្រើនពអសំណួរមានតែមួយញ៉ាប៉ុណ្ណឹងទេបងបងចម្រើនពសំណួរមានតែមួយហ្នឹងហើយបងឈ្មោះអីដែរបងខ្ញុំណាឈ្មោះឈឿននៅខេត្តកំពតសឿនខ្ញុំណាបងណាបងតែសប្ដាហ៍ថ្ងៃនៅកូរ៉េហ៎បងសឿននៅកំពតបងណាខ្ញុំកណានៅកូរ៉េប៉ុន្តែស្ដាប់លោកយាយគ្រូសំដែងធัวចា៎រាល់ពេលដែរចាំបានស្ដាប់រហូតចាអរគុណបងចម្រើនពអរគុណច្រើនបងប្រុសណាបងចម្រើនពបងប្រុសខ្សឿនដែលអញ្ជើញខលមកពីកូរ៉េបងដែលគាត់នៅស្រុកខ្មែរយើងហ្នឹងគឺនៅខេត្តកំពតគាត់បានសិក្សាស្វែងយល់អំពីការបដិបត្តិវិបស្សនាហ្នឹងតាម YouTube ហ្នឹងគឺច្រើនឆ្នាំដែរហើយប៉ុន្តែដល់ពេលគាត់ចម្រើនទៅគាត់ជាប់ខ្យល់ខាងក្រោយហើយជើងខាងស្ដាំតើលោកយាយគ្រូមានឧបាយយ៉ាងណាដើម្បីជួយដោះស្រាយនៅបញ្ហានេះដើម្បីឲ្យគាត់បានជាឧបាយសម្រាប់ចម្រើនបន្តទៅទៀតបងអញ្ចឹងសូមអញ្ជើញលោកយាយគ្រូគណៈអបគុណទីណាហ្នឹងហើយអបគុណដល់អូនចាអូនឈ្មោះនៅសួននៅខេត្តកំពតតែឥឡូវកំពុងតែនៅប្រទេសកូរ៉េបានចម្រើនបដិបត្តិនៅអាណាបាយូរឆ្នាំមកហើយតែជាប់នៅខាងក្រៅតិចនេះគុំមិនមកនាងខ្ញុំកាលណានឹងឯងហើយនឹងជើងខាងស្ដាំនេះណា
គឺការដែលយើងចម្រើននេះគួយត្រូវជ្រាបថាសតិឬក៏ញៀនរបស់យើងនិយាយថាញៀនក៏បានចិត្តក៏បានដែរណាក្រែងមិនយល់សតិរបស់ចិត្តរបស់យើងបើយើងចម្រើនពេលដែលខ្យល់នឹងអស់ហើយហើយវានៅវេទនាបន្តិចបន្តួចដូចជានៅខាងក្រោយដូចខ្ញុំមិនមកនឹងថានៅខាងក្រោយតិចអញ្ចឹងហើយជើងជាប់ការដែលយើងចម្រើននេះវាមិនតន់អស់នៅខ្យល់ទៀតព្រោះថាយោគីវចរខ្លះចម្រើនបានធ្លាយភ្លាមក៏ដោះភ្នែនភ្លាមទៀតដល់ដោះភ្លាមអញ្ចឹងទៅខ្យល់ដែលនៅគៀនកោះអញ្ចឹងវាអត់តន់បានអស់ទេប្រញាប់ក្រោកភ្លាមអីអញ្ចឹងណាអញ្ចឹងបានន័យថាខ្យល់អសសៈបសារបស់ក្មួយនឹងវាអត់តន់អស់នៅឡើយអញ្ចឹងពេលណាដែលយើងចម្រើនទៅជាប់ដឹងថាវាជាប់នៅក្រោយតិចហើយនឹងចុកជើងស្ដាំអីអញ្ចឹងខ្យល់នឹងអត់តន់អស់តែរបៀបចម្រើនបន្តទៅទៀតធ្វើយ៉ាងណាដើម្បីឲ្យលែងជាប់អញ្ចឹងការដែលចម្រើនតទៅទៀតសតិរបស់យើងញាណរបស់យើងនឹងប្រមូលមកដើម្បីមើលទៅដង្ហើមខ្យល់ដែលយើងបានទទួលបានគឺខ្យល់ល្អិតយ៉ាងណានោះកុំដឹងថាយើងនៅជាប់នឹងតិចនឹងឡើយយូរយូរទៅវាភើចម្ដងបន្តិចម្ដងបន្តិចព្រោះថាធ្លីនេះធ្លីអត់អស់ក្នុងពេលដែលយើងចម្រើនទៅឆាប់ក្រោកពេកពេលធ្លីទេណាយើងអបអត់បានអង្គុយមើលខ្យល់នឹងឲ្យវាអស់កំសួលឲ្យបានតិចកាយឬក៏តិចចិត្តអីបានបៃតេអីទេព្រឺរោមព្រឺស្បែកទេស្រាប់តែបានឬថាអស់ចុកចាប់ទៅវាធូរខ្សាន់តិចក៏ដោះភ្លាមនោះខ្យល់ដែលនៅជាប់ដូចជាក្មួយមានប្រសាសន៍មកថានៅក្រៅគុំតិចឬនៅចុកជើងតែងតែមានគាត់ថាយើងពេលណាដែលចម្រើននៃយើងនៅជាប់នឹងគ្រូធម្មចារ្យគឺយើងមិនតឲ្យដោះភ្នែននេះឲ្យវាទៅតាមសភាវៈធម៌អស់សោះស្ងាត់ឈឹងលែងមានចុកចាប់អីអញ្ចឹងទៅមួយម៉ោងអីទៀតទាំងអញ្ចឹងទៅបន្ទាប់ពីយើងបានស្គាល់នៅក្តីខ្យល់ទី4ស្ងប់អីហ្នឹងចម្រើនតតែអស់កំសួលហ្នឹងអញ្ចឹងបានន័យថាខ្យល់នឹងអត់តន់អស់ដល់អត់តន់អស់វានៅចុកវានៅជាប់ជើងកុំភ័យកុំបារម្ភចម្រើនបន្តទៅទៀតតាមនឹងហៅមើលខ្យល់នឹងបន្តទៅទៀតខ្យល់ស្ងប់ត្រង់ណាមើលត្រង់ហ្នឹងយល់ណាមើលត្រង់ហ្នឹងដិតស្ដើងស្មើស្មើទៅហើយការចុកចាប់វេទនាហ្នឹងកុំឲ្យសតិដឹងត្រង់ថាយើងជាប់នៅជាជាប់នៅជើងអញ្ចឹងវានៅសតិមួយចិត្តមួយហ្នឹងទៅជាប់នឹងខ្យល់ខាងស្ដាំជើងហ្នឹងជើងខាងស្ដាំហ្នឹងណែនតឹងហើយនឹងក្រោយទៅជាហ្នឹងអញ្ចឹងសតិឯនឹងញៀនហ្នឹងវារលត់ចេញពីខ្យល់ដែលយើងតាមដានដូច្នេះហើយរលាស់ចោលយ៉ាងម៉េចពេលដែលយើងចម្រើនពេលដែលវាដឹងថាចុកជើងស្ដាំឬថាក្រោយតិចមួយតឹងអញ្ចឹងកុំជាប់ចម្ពាក់តាមមើលតែខ្យល់ហ្នឹងរហូតទៅយូរយូរទៅអស់បន្តិចម្ដងអស់បន្តិចម្ដងអាហ្នឹងបានន័យថាច្រើនឆ្នាំហើយប៉ុន្តែខ្យល់ហ្នឹងវាអត់អស់ដោយសារយើងបានសភាវៈបៃត្រីទៅយើងឆាប់ក្រោកចេញណាណាឆាប់ដោះភ្នែនអញ្ចឹងខ្យល់នឹងអត់អស់នៅទៀតនៅជាប់ទៀតអញ្ចឹងយើងខំប្រឹងបន្តទៅទៀតសំឡឹងមើលខ្យល់ដែលយើងបានស្ងប់ខ្លះដែលចុកវេទនាខ្លះហ្នឹងគឺបោះចោលនៅវេទនាដែលថាដឹងក្រោយតិចឬក៏តឹងជើងស្ដាំនឹងក្មួយប្រុសនៅកូរ៉េក្មួយសឿនហ្នឹងចាយើងមើលតែខ្យល់ណាតើវាកើតឲ្យលត់ស្ងប់របៀបមិនខ្លះទីណាស្ងប់ស្ងប់ខ្លះមិនស្ងប់ខ្លះហើយព្រោះថាបើមានស្ងប់ខ្លះមានវេទនាខ្លាំងព្រោះដឹងជាប់ទៅហើយទៀតដឹងជាប់ជើងស្ដាំនឹងជាប់ក្រោយតិចគុំមិននឹងខ្ញុំកាលហ្នឹងបានន័យថាចិត្តរបស់ក្មួយសតិហ្នឹងរត់ទៅវេទនាពេលណាឈឺតឹងដឹងក្រោយតិចនឹងដឹងជើងស្ដាំនោះទៅជាប់នឹងវេទនាទៀតដល់ពេលណាដែលយើងមិនតន់ដល់វេទនានឹងដឹងក៏ស្ងប់មួយលើអញ្ចឹងបានន័យថាខ្យល់ហ្នឹងអត់តន់អស់ទេក្មួយព្យាយាមបន្តទៅទៀតអត់អីទេទេណាអត់អីទេព្យាយាមមើលខ្យល់ហ្នឹងបន្តទៅទៀត
ឲ្យរត់តយូរយូរទៅអស់ទៅហើយចាពុទ្ធថាយើងពេលបែកធ្លីហ្នឹងគឺឆាប់ដោះភ្នែនឬឆាប់ក្រោកអញ្ចឹងខ្យល់ដែលមកគំសួលដែលបែកទៅហ្នឹងគេឲ្យអង្គុយឲ្យបានដល់ពីតិទីនោះដល់ជាក់កាយហ្នឹងឲ្យការដែលព្រឺរោមហាក់ដូចដែកដែកឡើងខ្លួនស្រាលអីនោះបើនៅជាមួយនឹងអ្នកគ្រូលោកគ្រូហ្នឹងគឺគាត់ឲ្យចម្រើនមិនតតគេមិនតឲ្យដោះទេអញ្ចឹងបែបនេះថាគួរឆាប់ដោះឆាប់ដោះភ្នែនហ្នឹងខ្យល់វាអត់តន់អស់ចម្រើនមិនតទៅទៀតហើយកុំគិតជាប់ចំពាក់នឹងវេទនាដូចជាគុណចាស់លោកមានធរណិកាដូចនឹងខ្ញុំកាលមកលើកឡើងថាបើចិត្តហ្នឹងទៅស្ទាបងឯងនឹងចុកតឹងក្រោយតិចតឹងជើងស្ដាំវាមិនទៅព្រោះតែវានៅដឹងវេទនានោះឯងវាអត់បានដាំតាមដានដង្ហើមខ្យល់នឹងឲ្យអស់ទៅសូន្យទៅទេអញ្ចឹងវារអរអួលអញ្ចឹងវាត្រូវប្រើពេលរយៈពេលយូរក្មួយប្រឹងព្យាយាមបន្តទៅទៀតទៅវាអត់មានបញ្ហាអីទេយូរយូរទៅក៏វាអស់វេទនានឹងមកតិចម្ដងមកតិចម្ដងរហូតដល់ស្ងប់ឈឹងកាយក៏ស្ងប់ដោយស្ងប់ពីវេទនាចុកចាប់ចិត្តក៏ស្ងប់ពីនិវត្តទាំង5នេះអញ្ចឹងក្មួយសឿននៅខេត្តកំពតឥឡូវនៅកូរ៉េចាំបានព្យាយាមអរគុណណាស់ដែលក្មួយបានឆ្ងល់នៅក្នុងសំណួរកិច្ចបដិបត្តិតាំងពីនៅប្រទេសកូរ៉េរហូតមកប្រទេសកម្ពុជាយើងអញ្ចឹងសូមឲ្យក្មួយព្យាយាមបន្តទៅទៀតទៀតបាទអរគុណច្រើនលោកយាយគ្រូបានបកស្រាយក្បោះក្បាយអំពីការជាប់ខ្យល់ហ្នឹងហើយដូចបានបញ្ជាក់ពីខាងដើមអញ្ចឹងថានៅពេលដែលយើងចម្រើនទៅគឺធ្វើយ៉ាងម៉េចពង្រឹងនៅសតិស្មារតីពាក្យហ្នឹងតែមួយញៀននឹងចិត្តពាក្យហ្នឹងតែមួយដែរបងហ្នឹងហើយពាក្យខ្មែរយើងនិយាយជាប់ធ្វើម៉េចពង្រឹងសតិហើយនឹងពង្រឹងញៀនរបស់យើងហ្នឹងឲ្យថិតនៅក្នុងដង្ហើមចេញចូលទៅដកចិត្តចេញអំពីវេទនាទាំងឡាយដែលវាកំពុងតែកើតឡើងបងដែលកំពុងតែកើតឡើងហ្នឹងយើងព្យាយាមដកចិត្តទៅបងភ្ជាប់នៅក្នុងដង្ហើមចេញចូលឲ្យជាប់ទៅគណៈពេលនោះចិត្តហ្នឹងវាអត់បានទៅទទួលនៅកវេទនាទាំងឡាយដែលវាកំពុងតែកើតនឹងទេបងហ្នឹងគឺចម្រើនពរបញ្ជាក់បន្ថែមថារាល់យោគាវិចរដែលចម្រើនទៅបានជួបនៅវេទនាដល់ពេលវេទនាហ្នឹងវាចេះតែចម្រើនទៅចម្រើនទៅយូរយូរប្រៀបបានដូចជាយើងសពពេញប៉ោងអញ្ចឹងបើកាលណាយើងសពពេញប៉ោងឬក៏ផ្លុំពេញប៉ោងនឹងដល់កម្រិតដែលវាត្រូវបែកធ្លាយពេញប៉ោងនឹងវាអត់អាចរក្សានៅខ្យល់នឹងទៀតបានទេយ៉ាងណាមិញញាតិញោមអ្នកចម្រើនព្រះធម៌ក៏ដូចនោះដែរបើសភាវៈណាដែលវាកើតឡើងហើយសភាវៈនោះវានឹងរលត់ទៅវិញជាធម្មតាបើគឺប្រែប្រួលអត់ទៀងទាត់អត់ឋិតថេរអត់នៅអញ្ចឹងជារៀងរហូតទេដោយលោកយាយគ្រូបញ្ជាក់មិញហ្នឹងថានៅពេលដែលយើងចម្រើនហើយវាខ្យល់បែកធ្លាយដែរប៉ុន្តែអាចបែកធ្លាយហ្នឹងវាមិនទាន់អស់ចេញអំពីកាយរបស់យើងហើយយើងសบายចិត្តឆាប់ដាក់ធុរៈចុះនេះគឺជាចំណុចមួយដែរដែលយោគាវិចរត្រូវតែដឹងប៉ុណ្ណាត្រូវតែដឹងនៅពេលដែលចម្រើនទៅវាតឹងណែនប៉ោងវិបាកក្នុងការទ្រាំនឹងស្រាប់តែដល់ពេលវាបាត់ទៅទោះតែចិត្តនឹងវាផុសឡើងរីករាយសบายយ៉ាងណាក៏ព្យាយាមចម្រើនទៅបន្តិចទៀតបងព្យាយាមចម្រើនទៅកន្លះម៉ោងក្តីឬក៏អាចដល់1ម៉ោងកាន់តែប្រសើរធ្វើឲ្យកាយយើងនឹងស្រឡះធ្វើឲ្យកាយយើងនឹងស្រាលបើកើតបិតិបាមកជាបាសធិសុខៈសមាធិនឹងវាពេញបរិបោប៉ុណ្ណាហ្នឹងហើយបិតិទាំង5នឹងឲ្យស្គាល់បើឲ្យស្គាល់ទៅថាកាយនឹងវាស្រឡះយ៉ាងម៉េចវាទទួលនៅអារម្មណ៍ថ្មីបន្ទាប់ពីអាខ្យល់គ្រោតគ្រៀតនៅក្នុងកាយដែលយើងពិបាកទ្រាំហើយយើងទ្រាំបានហើយយើងគិតតែមើលដង្ហើមចេញចូលទៅ
តាប់ទៅពេលវាបែកធ្លាយទៅអញ្ចឹងជប់អាលរីករាយជប់អាលសុវ័យព្យាយាមចម្រើនឲ្យបានចិត្តនឹងជាឧបេខាចិត្តមានន័យថាចិត្តនឹងវាស្មើស្មើចិត្តនឹងពង្ងើយកន្តើយចំពោះអារម្មណ៍ផ្សេងផ្សេងគឺបើយើងចម្រើននៅខ្យល់អាសសៈបាសាសៈគឺដឹងតែខ្យល់ដង្ហើមចេញនិងដង្ហើមចូលទេអារម្មណ៍ផ្សេងផ្សេងទៀតយើងអត់ទៅចាប់យកអត់ទៅទទួលយកទេបងនឹងហ្នឹងយើងធ្វើយ៉ាងម៉េចវឹកហាត់ឲ្យបានឧបេខាចិត្តនឹងបានយើងចម្រើនទៅពលនៅសភាវៈផ្សេងផ្សេងទៀតចិត្តយើងនឹងវាអត់រំជើបរំជួយឯងចិត្តយើងនឹងវាអត់រីករាយជ្រុលឬក៏វាអត់ថ្នាំងថ្នាក់ជ្រុលជ្រុលពេលចម្រើនមិនជួបអីអញ្ចឹងជាដើមប៉ុណ្ណឹងណាខ្ញុំគឺបន្ថែមពីលើបន្តិចទៀតដើម្បីឲ្យយោគាវិចរនឹងបានដឹងអំពីការដែលយើងត្រូវចម្រើនអញ្ចឹងអ្នកចម្រើនជាប់ខ្យល់អ្នកចម្រើនទៅខ្យល់បែកធ្លាយមិនទាន់អស់ហើយនៅលក្ខចុកសពុននៃហ្នឹងកុំភ័យអីបើអត់អីទេចម្រើនបន្តទៅហ្នឹងណាបើចម្រើនបន្តទៅមុននឹងយើងចម្រើនយើងរៀបចំអិរិយាបថឲ្យបានស្រួលឲ្យល្អហើយលើកភ្នែនឡើងយើងអធិដ្ឋានទៅបើទោះតែជាទុក្ខវេទនាវាកើតឡើងយ៉ាងណាយ៉ាងណានោះគឺយើងពង្រឹងសតិស្មារតីតាមតែដង្ហើមចេញចូលទៅមិនយូរមិនឆាប់គឺទុក្ខវេទនាហ្នឹងវាបែកធ្លាយទៅហើយបងនឹងអ្នកដែលចម្រើនទៅជួបហើយមិនទាន់ឆ្លងផុតឬក៏អ្នកចម្រើនទៅហើយជាប់ខ្យល់បងអញ្ចឹងចម្រើនបន្តទៅដើម្បីឲ្យសភាវៈហ្នឹងវាកើតឡើងម្ដងទៀតហើយយើងព្យាយាមចម្រើនឲ្យផុតមានន័យថាការដែលយើងចម្រើនត្រឹមតែ1ម៉ោងយើងអាចចម្រើនដល់1ម៉ោងកន្លះអីហ្នឹងសភាវៈហ្នឹងវាប្រែហើយបងវាអត់នៅមួយកន្លែងហ្នឹងទេហើយក៏វាអត់នៅឈឺចុកចាប់អញ្ចឹងរហូតដែរឲ្យតែចិត្តយើងស្ថិតនៅក្នុងដង្ហើមចេញចូលជាប់ដោយមិនគិតទៅលើទុក្ខវេទនានោះហើយទុក្ខវេទនានោះទោះតែយើងមិនគិតក៏ត្រូវតែដឹងទៅហើយបងត្រូវតែដឹងទៅហើយហ្នឹងណាអញ្ចឹងញាតិញោមលោកម្ចាស់អាចខលមកទៀតបានដោយសារតែពេលវេលាហ្នឹងនៅសល់បងនៅសល់ប្រហែលជា10នាទីអីទៀតដែរអញ្ចឹងញាតិញោមលោកម្ចាស់ត្រូវការចង់សួរបន្ថែមគឺអាចសួរបានប៉ុណ្ណាហ្នឹងហើយដោយអាត្មាភាពសូមប្រកាសមសាទៀតក្រៃលោញាតញោមលោកម្ចាស់ចាប់លេខទូរស័ព្ទមិនបានចាំមិនបានពហើយប្រព័ន្ធទី1សេលខាតប្រព័ន្ធ92 792 7987ពមួយប្រព័ន្ធទៀត097 52 9915ពមួយប្រព័ន្ធទៀត015 6 8 8 8 3ពប្រព័ន្ធទូរស័ព្ទទាំង3ខ្សែនេះចាំទទួលសំណួរអំពីលោកចាស់ញាតិញោមដើម្បីនឹងបានជួយបំភ្លឺជួយបកស្រាយអំពីកិច្ចបដិបត្តិសមថៈនិងវិបស្សនាដែលពុទ្ធបរិស័ទសប្តាហ៍ថ្ងៃនេះគឺគាត់បានជ្រះថ្លាក្នុងការបដិបត្តិនៅព្រះធម៌នេះដោយសារតែឥឡូវនេះការផ្សព្វផ្សាយទូលំទូលាយបងការផ្សព្វផ្សាយទូលំទូលាយហើយគឺញាតិញោមដែលគាត់ធ្វើការច្រើនមានបញ្ហា stress ស្មុគស្មាញនៅក្នុងអារម្មណ៍មួយហ្នឹងគាត់បានចាប់រោគចាប់យករោគវិធីសាស្ត្រធ្វើយ៉ាងណាដើម្បី clear ដើម្បីកាត់បន្ថយនៅភាពស្មុគស្មាញនៃការងាររបស់គាត់នោះដោយគាត់ងាកមកចាប់នៅក្នុងការបដិបត្តិចម្រើនសមាធិនេះឯងបងសមាធិមានន័យថាអារម្មណ៍មូលតែមួយកណាយើងអារម្មណ៍ច្រើនកើតឡើងវាកទៅកទៅវាបញ្ហាស្មុគស្មាញនៅក្នុងប្រព័ន្ធខួរក្បាលយើងនឹងវាមានច្រើន
អញ្ចឹងទេយើងយកសមាធិនេះទៅទប់ស្កាត់យកសមាធិនេះទៅជួយដោះស្រាយនៅបញ្ហាមានន័យថាបញ្ហាណាដែលយើងគិតទៅវាស្មុគស្មាញវាដើរទៅមុខអត់រួចយើងត្រូវຕົកម្ដុំសិនបោះចាំពេលណាបញ្ញាដោះស្រាយបានសូមយើងដោះស្រាយតែកាយងារណាដែលយើងដោះស្រាយបានអញ្ចឹងសមាធិនេះជួយច្រើនណាស់ញាតិញោមបោះជួយច្រើនណាស់គឺទាំងមន្ត្រីរាជការសង្គមស៊ីវិលក៏ដូចជាពុទ្ធបរិស័ទទូទៅដែលគាត់ធ្លាប់មកបដិបត្តិនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជណាចក្រកម្ពុជានឹងគឺមកគ្រប់ស្ថាប័នទាំងអស់បោះដោយគាត់មកចំណាយពេលវេលាមកបដិបត្តិវគ្គខ្លីរយៈពេល7ថ្ងៃអីហ្នឹងគឺគាត់សុខចិត្តចំណាយពេលខ្លះ2ថ្ងៃ3ថ្ងៃបោះបើថ្ងៃវគ្គខ្លះចំសុខសៅអាទិត្យហ្នឹងគាត់ចេញពីការងារថ្ងៃសុខហ្នឹងមកគាត់មកសម្រាកធ្វើបដិបត្តិពធហ្នឹងថ្ងៃសៅអាទិត្យក៏មានញោមខ្លះទៅគាត់រវល់ខ្លាំងក៏គាត់មកបដិបត្តិបានតែមួយយប់អញ្ចឹងទៅគាត់ទៅវិញដើម្បីអីដើម្បីថាធ្វើយ៉ាងម៉េចឲ្យចិត្តរបស់គាត់នឹងស្ងប់នៅក្នុងអារម្មណ៍ផ្សេងផ្សេងដែលវាមិនមែនជាអារម្មណ៍ពិតនៅក្នុងការដែលគាត់កំពុងតែសម័យសម័យបោះឧទាហរណ៍ថាការងារណាមួយដែលគាត់ធ្វើទៅវាការងារនោះវាឲ្យផលមកអវិជ្ជមានច្រើនអីអញ្ចឹងគាត់តែងតែរោគវិធីដោះស្រាយនៅក្នុងការងារដល់ពីវិធីដោះស្រាយពេលខ្លះក៏ដោះស្រាយចេញពេលខ្លះក៏ដោះស្រាយមិនចេញគាត់ត្រូវមានការស្ទះបងមានការស្ទះនៅគំនិតនៅបញ្ញារបស់គាត់ដល់អញ្ចឹងគាត់បានចាប់យកនៅការបដិបត្តិនៅពធនេះបងណាការបដិបត្តិនៅពធនេះដោយមានយកសមាធិគឺសមថកម្មដ្ឋានពីខាងដើមដែលធ្វើឲ្យចិត្តស្ងប់បងកម្មដ្ឋានខាងដើមហ្នឹងសមថៈព្រោះកាលណាសមថៈហ្នឹងធ្វើឲ្យចិត្តស្ងប់កាលណាបើចិត្តយើងស្ងប់ហើយយើងគិតនៅកិច្ចការអ្វីអ្វីគឺតែងតែបានប្រសើរតែងតែបានល្អព្រោះបើញាតិញោមមានចំណេះចេះដឹងខ្ពង់ខ្ពស់ទៀតនៅពេលដែលចិត្តស្ងប់ហើយបែងចែកការងារបានស្រួលណាព្រោះបែងចែកការងារហ្នឹងបានស្រួលបានល្អដូចជាអ្នកគ្រប់គ្រងនៅក្រុមហ៊ុនជាដើមអ្នកគ្រប់គ្រងនៅការងារផ្សេងផ្សេងច្រើនអីហ្នឹងគឺគាត់ជាមនុស្សមានចិត្តស្ងប់បាត់ហើយបើគាត់មកធ្វើសមាធិទៀតកាន់តែអស្ចារ្យបុគ្គលហ្នឹងណាបងពីព្រោះការបែងចែកការងារតាមអាត្មាធ្លាប់ជួបធ្លាប់ដឹងខ្លះខ្លះគឺញាតិញោមខ្លះការងារគាត់3 4កន្លែងបង3 4កន្លែងប៉ុន្តែគាត់បែងចែកការងារគាត់បានល្អអញ្ចឹងមានន័យថាចិត្តគាត់ហ្នឹងមានសមាធិនៅក្នុងហ្នឹងការបែងចែកការងាររបស់គាត់ហ្នឹងបាទនេះគឺជាបញ្ញាមួយដែលវាឆ្លោះបញ្ចាំងអំពីសភាវៈពិតរបស់បុគ្គលនីមួយនីមួយបងណានឹងរបស់បុគ្គលនីមួយនីមួយដូចជាញាតិញោមបច្ចុប្បន្នដែលគាត់បានងាកមករកការបដិបត្តិនៅសមាធិជាដើមបាទមិនថាទាំងផ្នែកប្រសងទេគឺសូម្បីតែញាតិញោមពុទ្ធបរិស័ទមន្ត្រីរាជការក្រុមហ៊ុនអីជាដើមហ្នឹងគឺគាត់បានមកចូលរួមបដិបត្តិនៅពធនេះសឹងតែរៀងរាល់ថ្ងៃបើដូចជានៅក្នុងពុទ្ធមណ្ឌលហ្នឹងគឺចាំបើកទទួលញាតិញោមដែលនឹងបបដិបត្តិបើបើសិនជាវគ្គខ្លីវគ្គខន្តី7ថ្ងៃនឹងបានចប់ហើយក៏ដោយប៉ុន្តែនៅមានវគ្គសៅវគ្គអាទិត្យអីហ្នឹងបើញាតិញោមអាចទំនេរអីចឹងមកចម្រើនមកបដិបត្តិនៅក្នុងធម្មបណ្ណាល័យនឹងបានដោយមានគ្រូចាំបង្ហាត់បង្រៀនញាតិញោមប៉ុណ្ណាហ្នឹងហើយហ្នឹងគឺជា
កិច្ចការដែលញាតិញោមអាចឃ្លាពេលវេលាមកបានដូចជាថ្ងៃសៅរ៍ថ្ងៃអាទិត្យអីហ្នឹងបងកាលពីដើមនោះវគ្គហ្នឹងគឺបើកនៅលើព្រះវិហារនោះទេបងបើកនៅលើព្រះវិហារប៉ុន្តែដោយព្រះវិហារຕົកជាកន្លែងជាទីសក្ការៈសម្រាប់ពួកបរទេសអីមកចូលមើលជួយផងវាមានការរំខានអញ្ចឹងទៅក៏ព្រះអង្គគ្រូក៏ចាប់ផ្ដើមបើកវគ្គវិបស្សនាវគ្គខ្លី7ថ្ងៃបន្ទាប់ពីនឹងមកទៀតក៏នៅក្នុងបណ្ណាល័យហ្នឹងគឺចាំទទួលញាតិញោមគ្រប់តែខែហ្នឹងបងបន្ទាប់7វគ្គខ្លីហ្នឹងគឺញាតិញោមអាចមកបានហ្នឹងបងមកចង់ទំនាក់ទំនងចង់មកបដិបត្តិនៅក្នុងធម្មបណ្ណាល័យហ្នឹងគឺឲ្យតែកាលពេលវេលាផងញាតិញោមនឹងទំនេរអាចមកចម្រើនបានគឺញាតិញោមអញ្ជើញមកប៉ុណ្ណាហ្នឹងហើយទំនាក់ទំនងមកហ្នឹងហើយដូចជាក្នុងលេខទូរស័ព្ទដែលហៅនៅក្នុងប្រព័ន្ធទាំង3ខ្សែនេះហ្នឹងញោមអាចទំនាក់ទំនងមកតាមលេខហ្នឹងបានបងហ្នឹងហើយបងឥឡូវក៏ពេលវេលាយើងនឹងដល់នីតិគៀកនឹងបញ្ចប់ហើយផងដែរបងណាលោកយាយគ្រូមានអីបន្ថែមទេបងគណៈចង់បន្ថែមពីសំណួរដែលគាត់សួរមកនៅក្នុងខមមិនណាបរិជ្ឆេទចម្រើនពរអញ្ជើញបងតែឆ្លើយបានត្រឹមបរិជ្ឆេទនេះសិនចុះ2នាទីណា2នាទីសំទោសព្រោះវាដល់ម៉ោងហើយនេះគុណម្ចាស់ដែលសួរពីខមមិនអំពីបរិជ្ឆេទរូបនិងព្រះនិព្វានតើដូចគ្នាដែរឬអត់ពាក្យថាបរិជ្ឆេទរូបហ្នឹងព្រោះថាមានរូបគឺនៅមានក្នុងលោកិយៈទេណាវាមិនដូចព្រះទេនឹងព្រះនិព្វានព្រោះព្រះនិព្វានមិនមានរូបទេចឹងបរិច្ឆេទរូបនឹងខ្ញុំនឹងខ្ញុំកណាឆ្លើយមិនតាន់ដោយពុស្ដាឡើយគាត់ថាវាមាន4បរិច្ឆេទរូបនឹងគឺថាទី1មានកិរិយាកំណត់រូបជាលក្ខណៈដូចជារូបបហោងដូចជារូបដែលថាយើងទីបំផុតនៃកិច្ចគឺទី2មានកិរិយាប្រកាសនៃទីបំផុតនៃរូបជាកិច្ចដូចជាយើងចម្រើនអរុសមាបត្តិជាដើមនេះប្រគុណម្ចាស់សំណួរទេណាគឺអត់មានអ្វីជាអារម្មណ៍មានតែអាកាសជាអារម្មណ៍អាកាសសោនឹងក្នុងរូបអរូបសមាបត្តិអរូបជាតិអញ្ចឹងនៅក្នុងនេះវាជាបរិច្ឆេទរូបនឹងនៅក្នុងលោកិយៈនៅក្នុងរូបបរមត្ថ28ទេណាក្នុងបរិច្ឆេទរូបនឹងមិនដូចព្រះនិព្វានទេហើយទី3មានសភាពជាដែននៃរូបនឹងគឺជាសភាពនៃរូបដែលប៉ះមិនបានផងជាចន្លោះប្រហោងផងប៉ះទៅដែរព្រះអង្គបានថាឆៅជាបរិច្ឆេទរូបព្រោះទី4មានរូបដែលកំណត់ហើយជាហេតុចិត្តចឹងបានន័យថារូបដែលកំណត់នៅក្នុងបរិច្ឆេទនេះវាជារូបដែលទីបំផុតនៃអាកាសជារូបមួយដែលប្រហោងប៉ុន្តែក៏នៅក្នុងបរិច្ឆេទរូបដែរវាអត់មានคล้ายទៅជាព្រះនិព្វានបានទេទេម្ចាស់ព្រោះថាចាច់ដែលឡាយទៅគឺបរមត្ថរូប28នៅក្នុងបរិច្ឆេទរូបនឹងបានន័យថានៅក្នុងលោកិយៈប៉ុន្តែក៏នៅរូបនោះប្រហោងរូបនោះមិនមានទីបំផុតគឺដូចជាចម្រើនអរូបជាតិជាដើមមិនមានរូបជាអារម្មណ៍ទេតែនៅក្នុងលោកិយៈឡើយនេះណាມັນក្នុងលោកុត្តរៈទេចំណែកព្រះនិព្វានគឺមានលោកុត្តរៈអញ្ចឹងដែលទី4រូបដែលកំណត់ហេតុជាហេតុចិត្តហ្នឹងគឺរូបហ្នឹងកំណត់ក្នុងរូបបហោងឬអាកាសជាអារម្មណ៍នៅក្នុងបរិច្ឆេទអញ្ចឹងប្រគុណចាមិនដូចគ្នាទេហើយព្រះនិព្វានអ្នកខ្ញុំកណាសុំឆ្លើយនៅអតីតក្រោយចុះព្រោះថាមិនតាន់ដល់ម៉ោងពេលវេលាហើយទុកពេលដែលឲ្យប្រគុណចាសម្របសម្រួលឬក៏ផ្សាយនៅឈ្មោះដែលពុទ្ធបរិស័ទចូលក្នុងសំឡេងទេណាអញ្ចឹងទុកព្រះនិព្វានឆ្លើយនៅអតីតក្រោយអញ្ចឹងអ្នកខ្ញុំកណាក៏សូមអរប្រគុណដល់ប្រគុណម្ចាស់ដែលខំមិនមកបន្តបន្តចង់ដឹងតែអ្នកខ្ញុំកណាក៏ដោះស្រាយដល់ម៉ោងគឺទុកដោះស្រាយនៅអតីតក្រោយបន្តទៅទៀតសូមអរប្រគុណសូមអរគុណហ្នឹងអរគុណលោកយាយគ្រូបានជួយបន្ថែមអំពីសាក់សួរតាមប្រព័ន្ធបណ្ដាញសង្គម Facebook ហ្នឹងហើយឥឡូវទុក
សំណួរនឹងចាំឆ្លើយនៅសប្តាហ៍ក្រោយគឺនៅថ្ងៃច័ន្ទណាលោកយាយគ្រូបងហ្នឹងហើយហ្នឹងហើយបងថ្ងៃច័ន្ទនិងថ្ងៃអង្គារជាម៉ោងលោកយាយគ្រូបងឥឡូវកាលពេលវេលាក៏បានមកដល់ផងដែរខ្ញុំកណ្ណាអាត្មាភាពសូមលើកបុណ្យកុសលនេះប្រគេនដល់កណ្ណាគុណម្ចាស់គ្រប់ព្រះអង្គក៏ដូចជាញាតិញោមពុទ្ធបរិស័ទទូទាំងអស់ដែលបានសន្តាប់និងស្ដាប់នៅនីតិបដិបត្តិសមថៈនិងវិបស្សនាកម្មដ្ឋាននេះគណៈពេលនេះខ្ញុំករណាអាត្មាភាពមួយព្រះអង្គនិងលោកយាយគ្រូមួយរូបសូមចម្រើនពរលានិងថ្វាយបង្គំលា niềm Phật Bồ Tát ចូលរួមផ្សាយព្រះធម៌មានដូចខាងក្រោមមណ្ឌលវត្តនេតិសេដ្ឋា26,600រៀលបូកនឹង264,000រៀលមណ្ឌលវិបស្សនាប្រាសាទស្រីលក្ខ200,000រៀលសិលវ័នសិលវតីពុទ្ធបរិស័ទមណ្ឌលវិបស្សនាធុរៈវត្តសង្ឃសម័យជប់ខេត្តត្បូងឃ្មុំ600,000រៀលឧបាសកឧបាសិកានិងលោកតាសំសងកូនចៅលោកយាយយូម៉ាលីសលោកយាយផាន់សំអាតសរុបប្រាក់850,000រៀលឈ្មោះពុទ្ធបរិស័ទមណ្ឌលវិបស្សនាធុរៈវត្តនេតិសេដ្ឋាឧបាសិការស់ខៀន10,000រៀលឧបាសិកាត្របរស់ខៀន40,000រៀលតាហុងនិងយាយអ៊ី10,000រៀលញឿនផាត5,000រៀលឡៃខិន2,000រៀលយាយកាត5,000រៀលយាយគួន5,000រៀលតាទៀមអ៊ុន5,000រៀលលោកពេងថងចៃចាន់ណា10,000រៀលចៃចាន់ថន5,000រៀលសេងហៀង10,000រៀលតាមុនយាយងុច5,000រៀលតាខេងយាយគ្រុយកូនចៅ5,000រៀលភីដាឡាស់10,000រៀលមុំញែង5,000រៀលគ្រូកឹមស្រី5,000រៀលយិនម៉ាច5,000រៀលសានឡាវ5,000រៀលម៉ាប់លៀង5,000រៀលរិនដាគៀលី2,000រៀលហកៃ10,000រៀលយាយពៅព្រមទាំងបុត្រ5,000រៀលតាអឿនយាយហ៊ូនកូនចៅ5,000រៀលតាដិនយាយកឹមកូនចៅ5,000រៀលតាលូនយាយប៉ិច10,000រៀលសៃលវតីឈុនសវណ្ណពុទ្ធមណ្ឌល10,000រៀលធីញេះ5,000រៀលតាសុងរិនកូនចៅ5,000រៀលខុនមូលី